បាទអញ្ចឹងជាដំបូងសូមជម្រាបសួរទៅកាន់បងប្អូនសិស្សានុសិស្សទាំងអស់ដែលកំពុងតាមដានមើលការបង្រៀនរបស់លោកគ្រូស្រោមទៀងសូមជម្រាបសួរទៅកាន់អាណាព្យាបាលសិស្សទាំងអស់ដែលកំពុងតាមដានមើលការបង្រៀនរបស់ខ្ញុំបាទនឹងបាទអញ្ចឹងថ្ងៃនេះគឺអឺខ្ញុំបង្រៀនទៅកាន់បងប្អូនសិស្សានុសិស្សអំពីការដោះស្រាយសមីការរបស់យើងបន្តទៀតបាទអញ្ចឹងគឺជាការដោះស្រាយសមីការដឺក្រេទី3ដែលសមីការដឺក្រេទី3របស់យើងនេះគឺជាសមីការដឺក្រេទី3ពេញបាទទី1គឺ x^3 - 5x^2 - 4x + 20 = 0បានអញ្ចឹងថាតើការដោះស្រាយសមីការដឺក្រេទី3របស់យើងដែលមានរៀបបែបនេះតើយើងត្រូវធ្វើដូចម្ដេចបានអញ្ចឹងចំពោះលោកគ្រូបង្ហាញទៅកាន់បងប្អូនក្នុងការដោះស្រាយសមីការដឺក្រេទី3នេះគឺទី1គឺលោកគ្រូធ្វើការបំ ضم តួបានអញ្ចឹងលោកគ្រូបំ ضم តួវាគឺដោយសារ x^3 - 5x^2 នេះគឺលោកគ្រូបំ ضم វាមកតួអឺមកដុំហើយនឹង -4x បូក20នេះគឺលោកគ្រូផ្ដំវាម្ដុំដែរអញ្ចឹងកន្លែងនេះគឺលោកគ្រូសរសេរបានកន្លែងនេះគឺគេបានបាទគេបានផ្ដំមួយដុំមកគឺ x 3 - 5x² គឺលោកគ្រូដាក់វាម្ដុំយ៉ាងម៉េចដកហ្នឹងកន្លែងនេះគឺលោកគ្រូដាក់សញ្ញាដក 4x បាទកន្លែងនេះគឺលោកគ្រូដូរមកដាក់សញ្ញាដកហើយពីព្រោះកាលណាលោកគ្រូយក ដកគុណនឹងបូកកន្លែងនេះគឺចេញដកដកគុណដកកន្លែងនេះគឺចេញបូកអញ្ចឹងដកនឹង20កន្លែងនេះគឺដកនឹង20ស្មើស្មើ0អញ្ចឹងរាល់ការគុណសញ្ញាបែបនេះបងប្អូនតើមើលមេរៀនមុនមុនដែលលោកគ្រូបានបង្ហាញគឺការដាក់ជាផលគុណកត្តានឹងបើគណនាបងប្អូនបានតើមើលការដាក់ជាផលគុណកត្តាកត្តារបៀបដាក់ជាផលគុណកត្តានៅសញ្ញាកន្លែងនេះគឺបងប្អូននឹងយល់កន្លែងហ្នឹងឬក៏បងប្អូនដែលធ្លាប់បានតាមដានមេរៀនការបង្រៀនរបស់លោកគ្រូតាំងពីតំបូងពីត គឺបងប្អូននឹងបានដឹងហើយគឺនឹងបានយល់ពីកលិះចំណុចកន្លែងនេះបានអញ្ចឹងមាននៃឋានលម្ហັດទាំងអស់នេះគឺលោកគ្រូត្រូវបានបង្រៀនរួចហើយប៉ុន្តែដោយសារលម្ហັດនេះគឺលោកគ្រូនឹងបន្តតាមនាការបង្ហាញបន្តទៀតដោយសារលម្ហັດផ្សេងៗហ្នឹងហើយបូកជាមួយនឹងលម្ហັດមួយនេះគឺវានៅដាច់ដាច់ដោយឡែកពីគ្នាអញ្ចឹងមកដល់ចំណុចណាដែលលោកគ្រូត្រូវបង្ហាញត្រូវបញ្យល់គឺលោកគ្រូត្រូវតែបង្ហាញឬបញ្យល់បន្តទៀតបានអញ្ចឹងត្រង់ចំណុចនេះបន្តទៀតមកលោកគ្រូបង្ហាញបន្តទៀត កលនេះគឺយើងមើល x^3 ហើយនឹង -5x^2 អញ្ចឹងយើងអាចទៀងវិជាកត្តារួមបានកលនេះបាទទៀង x ជា x^2 ជាកត្តារួមបានកលនេះគឺលោកគ្រូសរសេរបាន x^2 បាទ x^2 កត្តានឹង x - -5 កលនេះគឺបាន x - 5បាទអញ្ចឹងបងប្អូនធ្វើការបិទវងក្រចកមកបាទកលនេះគឺធ្វើការបិទវងក្រចកមកអញ្ចឹងបងប្អូនធ្វើការគុណសាត់មើល x^2 គុណនឹង x គឺបាន x 2គុណ3 x² គុណនឹង -5 គឺបាន -5x² អញ្ចឹងកន្លែងនេះគឺយើងបានសញ្ញាដកធម្មតាមកដក4 x ចែកដាច់នឹង4 20ក៏ចែកដាច់នឹង4ដែរមិនអញ្ចឹងមែនទេអញ្ចឹងបើមក4 x ចែកដាច់នឹង4ប្អូនទាញ4ជាកតារួមមក4កតានឹង x 20ចែកនឹង4បាទ20ចែកនឹង4គឺសល់ដក5បាទអញ្ចឹងស្មើស្មើ0ធម្មតាកន្លែងនេះគឺស្មើ0ធម្មតាបន្តមកទៀត នេះប្អូនមើលកលិសកន្លែងនេះដោយសារ x ស្មើគុណ4សំតោ x² កត្តានឹង x - 5ហើយខាងនេះគឺមាន x - 5ដែរអញ្ចឹងកត្តាពីរនេះគឺដូចគ្នាបាទ x - 5នឹង x - 5ដូចគ្នាខណ្ឌដោយសញ្ញាដកបែបនេះគឺប្អូនទាញ x - 5ជាកត្តារួមមកអញ្ចឹង x - 5កន្លែងនេះគឺលោកគ្រូសរសេរ x - 5កត្តានឹងបាទកត្តានឹងដែលលោសគឺ x² នេះដកជាមួយនឹង4នេះនេះដក1 4នេះទេ បាទអញ្ចឹងបាទអញ្ចឹងកន្លែងនេះគឺ x² បាទ x² - 14នេះនេះ- 14នេះមកបាទអញ្ចឹងប្អូនអោយវាស្មើ0ធម្មតាមកនេះគឺជាសមីការទី1ដោយសារយើងមានផលគុណពីរកត្តាស្មើ0គឺ x - 5គុណជាមួយនឹង x² - 4ស្មើ0អញ្ចឹងប្អូនត្រូវឲ្យកត្តាទី1ស្មើ0បើកន្លែងនេះបាទកត្តាទី1ណាអេ -5 = 0នោះនេះគឺនោះ x របស់យើងគឺស្មើនឹង -5 បោះទៅខាងក្រៅសញ្ញាស្មើគឺបាន +5 បាទបានអញ្ចឹងយើងមើលនេះគឺយើងបាន x = 5មួយហើយបាទបន្តមកទៀតនេះយើងឲ្យ x² - 4 = 0ម្ដងអញ្ចឹងនេះគឺ x² - 4 = 0 អញ្ចឹងយើងសរសេរវាឲ្យចេញជារៀង a² - b² អញ្ចឹងបានន័យថា x² - 2ka ស្មើ0ឃើញទេអញ្ចឹងបានន័យថារៀងនេះគឺរៀង a² - b² បើរៀង a² - b² កា៉ែលោកគ្រូបង្ហាញពីរៀង a² - b² សិនតោះលោកគ្រូបង្ហាញពីរៀង a² - b² ឲ្យបងប្អូនមើលគន្លឹះនេះគឺបាទគ្រូបង្ហាញក្រឡេក a² - b² គឺវាស្មើនឹងបាទ a - b បាទគុណជាមួយនឹង a + b នេះវាត្រូវតើគុណបែបនេះបានអញ្ចឹងបានន័យថាបានន័យថារៀង a² - b² គឺវាត្រូវតើជា a - b គុណជាមួយនឹង a + b ចោះ x² - 2² នេះយើងអាចសរសេរចាញ់ជារៀង a² - b² នេះបានទេបានអញ្ចឹងកន្លែងនេះគឺយើងសរសេរចាញ់មក គ <cưa> so Kum... bad... הנ... ឺវាស្មើនឹងគូសុំសេមុខខាងក្រៅបន្តិចចុះបាទសរសេមុខខាងក្រៅបន្តិចគឺ x - 2បាទកាត់តានឹង x + 2ស្មើស្មើ0នេះគឺលោកគ្រូសរសេរចេះបែបនេះបានពូរៀង a² - b² x² - 2² អញ្ចឹងយើងយក x - 2នេះ x - 2កាត់តានឹង x + 2 x + 2បាទ បានជាងអត់ខុសគ្នាទេកន្លែងនេះគឺអត់ខុសគ្នាទេបានជាងគ្រាន់តែដូរសញ្ញាទេ A C A ដូចគ្នាមិនដូរតសញ្ញាដកនិងបូកនេះទេមុនដំបូងដកបន្ទាប់មកទៀតគឺសញ្ញាបូកបានកន្លែងនេះតោះយើងឲ្យកត្តាទី1ស្មើ0ពីព្រោះផលគុណពីកត្តាស្មើ0ហើយបានអញ្ចឹងយើងមើលយើងមានពីផលគុណកត្តាស្មើ0ហើយទី1 x - 2ហើយនឹងគុណជាមួយនឹង x + 2បាន x - 2គុណជាមួយនឹង x + 2កន្លែងនេះគឺយើងឲ្យ x - 2ស្មើ0មុនមក កន <mission> ្លែងនេះគឺបើបាទ x - 2 = 0នោះបាទ x យើងគឺស្មើ- 2កណាត់បោះទៅខាងក្រោយសញ្ញាស្មើគឺយើងបានបូកបូក2បាទនេះគឺបានបូក2ទី1ទី2គឺយើងឲ្យ x + 2 = 0ម្ដងបាទកន្លែងនេះគឺ x បូក2 = 0នោះ បាទនោះ x យើងគឺស្មើនឹងបូក2កណະបោះទៅខាងក្រៅសញ្ញាស្មើគឺបានដក -2 បានអញ្ចឹងគឺបាន -2 បែបនេះបាទអញ្ចឹងមានន័យថាចម្លើយរបស់យើងគឺយើងរកឃើញហើយទី1ទី1របស់យើងគឺ x = 5ទី2គឺ x = 3អូស្មើ2និងទី3គឺ x = -2 អញ្ចឹងបងប្អូនអាចដាក់ចម្លើយកន្លែងនេះបន្តិចមកដូចនេះក៏បានអញ្ចឹងបងប្អូនអាចដាក់ដូចនេះកន្លែងនេះមក បានអញ្ច okay, right? okay. ឹងគូដាក់កន្លែងនេះដូចនេះដូចនេះបាទបាទដូចនេះ x ទី1របស់យើង x ទី1គឺស្មើនឹង5 x ទី2របស់យើងគឺស្មើនឹងបាទគឺស្មើនឹង2នេះនេះស្មើនឹង2នេះមកបាទហើយដល់ពេល x ទី3របស់យើង x ទី3គឺស្មើនឹង -2 នេះនេះ -2 នេះ- -2 បាទអញ្ចឹងបងប្អូនធ្វើការគូហុំវាតិចមកបាទហ្នឹងគឺយើងបានចម្លើយហើយកន្លែងដែលយើងគូហុំនេះគឺជាចម្លើយបាទអញ្ចឹងលំហាត់ដែលលោកគ្រូធ្វើការបង្ហាញទៅកាន់បងប្អូននៅលំហាត់មួយនេះដែលមានរៀង x ស្វ័យគុណ3 - 5x² - 4x + 20 = 0នេះគឺយើងបានចម្លើយវា៣ហើយ x ទី1 = 5 x ទី2 = ស្មើ2និង x ទី3គឺស្មើ -2 បាទនេះហើយគឺជាចម្លើយបាទអញ្ចឹងបើសិនជាបងប្អូនឆ្ងល់នៅការបង្ហាញរបស់លោកគ្រូសូមបងប្អូនខមមិននៅខាងក្រោមវីដេអូរបស់លោកគ្រូហើយបើសិនបងប្អូនចង់បានមេរៀនថ្មីថ្មីបន្តទៀតពីលោកគ្រូសូមបងប្អូនកុំភ្លេចជួយចុច Like ឬចុច Subscribe នៅ Channel Mat BBN នេះនោះបងប្អូននឹងទទួលបានមេរៀនថ្មីថ្មីបន្តទៀតពីលោកគ្រូបាទជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា